នៈមហោរតនតយសទានទោព្រះគង់ខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះចំបីនៃព្រះត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមពំពោះប្រសើរមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃទៀតដែរសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាដ៏ក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះធេរានុធេរៈដែលគង់នៅក្នុងផ្ទះបុណ្យនេះផងដែរទាំងដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទាំងពីខ្ញុំបកណាសូមស្មានពញាតិញោមត្រង់អាហើយឥត្តមលោកចំទៀងលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ទាំងដែរបានលើសំឡេងនៃព្រះធម៌នៅក្នុងពេលវេលាឱកាសនេះផងដែរហើយថ្ងៃនេះគឺញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់គ្រប់កម្មវិធីនៅបន់ខួប7ថ្ងៃទៀតតាម3អើទើបនៅមហាកុសលទៅដល់ឧបាសកសេងសំទៀតកណាឧបាសកសេងសេងណាសេងសំទៀតកណាតែគាត់បានធ្វើមរណកាលនៅថ្ងៃទី20ទៀតថ្ងៃពហស្បតិ៍ខែតុលាឆ្នាំ2016វេលាម៉ោង10កន្លះព្រឹកដោយជនមេយុគាត់670ទៀតណាដោយរោគជរាពេទ្យហើយអ្នកផ្ដើមបន់មានឧបាសិកាឯងផុនទៀតណាត្រូវជាភយានៃសពអញ្ជើញមកណាណាបើអញ្ជើញមកមុខមកខ្ញុំកញ្ញាសនសរនទៀតកញ្ញាសនសរនអញ្ជើញមកហីអីណាអូអញ្ជើញតែដឹងអញ្ជើញមកមុខមកខ្ញុំតអាយធម្មធឹកបានឃើញមុខផងហើយអ្នកស្រីសនសរមនិងស្វាមីប្រមទាំងកូនញោមណាក៏នៅអត់មានស្វាមីទេអត់មានស្វាមីទេណាមិនទៅត្រូវហ្នឹងហើយនឹងបងប្រុសហ៎អត់ទេសនប្រុសណិចហ្នឹងហ្នឹងហ្នឹងហើយកូនបើទៀតតែគាត់អ្នកផ្ដាមប៉ុននៅហើយប្រកកម្មវិធីនៅថ្ងៃអង្គារទី25ទៀនដោយត្រូវនៅថ្ងៃទី9រោចខែសុចឆ្នាំវកអត្តសកពុទ្ធសករាជ2560វេលាម៉ោង3ជួបជុំពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់សមាទានសិលសម្រាប់ព្រះបរិត្តចម្រើនព្រះបរិត្តហើយទាំងអស់ហើយណាញាតិយមប្រុសស្រីនឹងនៅម្ដែងពធទេសនាហ្នឹងហើយបងនេះគឺប្រពន្ធនៅគេហដ្ឋានរបស់ញោមនឹងញោមបាសិកាឯងផុនទៀតនឹងហើយតែស្ថិតនៅក្នុងភូមិកណ្ដោភូមិកណ្ដោសុខណ្ដាស្ទឹងខេត្តកណ្ដាលនឹងហើយមានវត្តមានញោមបកណាអាត្មាភាពសំដែងពធរទេសនាដោយបានអរតនីនិមົນនឹងមកបញ្ញឹងគឺស្ទះផងអីផងទៀតនឹងផ្លូវដាច់ផ្លូវផងហ្នឹងហើយតែធម្មតាញាតិញោមឃើញតែធ្លាប់ជិះឡានអាត្មាជិះម៉ូតូដុកហ្នឹងជិះម៉ូតូដុកហ្នឹងហើយ
បានរវល់ពេកញាតិញោមណាបងហើយអត់បាននៅឆាន់ស្អែកទេដល់ណាក៏បង្ហាត់បង្រៀនកូនសិស្សនៅផងដល់ណាអាត្មានាំកូនសិស្សមកមួយអង្គដល់កូនសិស្សអាត្មាញ៉ាំមកជួយកាន់កាមេរ៉ាញាតិញោមស្រស់ស្រីនៅវត្តដល់ទាំងដល់ណានៅដោយញាតិញោមទាំងអស់គ្នាបានហើយក៏ប៉ុន្តែខ្ញុំប្រកាសដែរថាភាពជាសន្តិសុខវត្តគុលតតឹងទេប៉ុន្តែដោយអរតនីនៃលោកគ្រូអនុគុណស្រុកស្អាងអនុគុណស្រុកស្អាងស្គាល់ណាស្រុកស្អាងហ្នឹងហើយនៅខាងស្វាយរលំហ្នឹងអរតនីឲ្យអាត្មាហ្នឹងនិមន្តទៅបង្ហាត់បង្រៀនណាទៅបង្ហាត់បង្រៀននៅវត្តពោធិព្រឹកណានៅវត្តពោធិព្រឹកនៅសប្ថ្ងៃនេះគឺនៅវត្តពោធិព្រឹកនេះចិត្តគុលតឹងដែរណាយ៉ាងម៉េចយ៉ាងម៉ៃទៅគុលតឹងវិញហ្នឹងហ្នឹងហើយតែអត់ឯតែញាតិញោមហ្នឹងក៏នៅនឹងមួយរយៈទៅក៏នៅដោយរដ្ឋនីពីអនុគុណហើយទៅបង្ហាត់បង្រៀនលោកនៅហ្នឹងហ្នឹងហើយកូនសិស្សអាត្មា30អង្គជាងហ្នឹងហើយថ្ងៃសៅរ៍អាទិត្យហ្នឹងអាត្មាទៅរៀននៅភ្នំពេញចឹងទៅនៅរៀនតខ្លួនសកលវិទ្យាល័យនៅហើយបងហើយវិសុខផងឯផងញាតិញោមលើវិសុខណាខ្ញុំណាស់ស្មារតីព្រមតែសំដែងនឹងវិសុខ3 4តឯងណាជាមួយលោកចាស់នៅវត្តអង្គពុទ្ធរាជនេះណាលោកចាស់ខឿនសុខីហ្នឹងញាតិញោមខឹកលឺណាតែម៉ោងដល់ពេល5 6ហ្នឹងរងាតិចហ្នឹងគឺម៉ោងអាស្មារតីនៅទីទៀតចូលដែរហើយប៉ុន្តែមានលោកចូលហើយគាត់ខាន102.70ឬក៏80ហ្នឹងមក5 6ល្ងាចហើយពេលម៉ោងថ្ងៃត្រង់ដល់12:01ថ្ងៃត្រង់ហ្នឹងឯងសម្ដែងពធជាមួយលោកចាត់ធឿនសុភីជារៀងរាល់ថ្ងៃហ្នឹងឯងហើយប៉ុន101ប៉ុន101ហើយនឹងមកប្រមូលសិនឲ្យញាតិញោមស្ដាប់ហ្នឹងហ្នឹងឲ្យញាតិញោមស្ដាប់ហ្នឹងហើយសៅរ៍អាទិត្យនោះសម្ដែងមកធំម៉ោង8ម៉ោង9ម៉ោង10ព្រឹកដល់ទៀតណាហើយម៉ោង1ម៉ោង2ថ្ងៃត្រង់នេះទៀតញាតិញោមមកឲ្យពោវិជុះច្រើនពេកក៏ម៉ោង1ម៉ោង2ថ្ងៃត្រង់នេះវិជុះសារិកាណា106.70ហ្នឹងហ្នឹងហើយខ្ញុំមកកាន់អាត្មាភាពចូលនៅក្នុងវិជុះដែលហើយញាតិញោមធ្លាប់លើសម្លេងចូលធ្លាប់លើហើយហើយពីមុនចូលញាតិញោមបានចូលរួមឧបត្ថម្ភច្រើននៅខាងកដោនឹងហើយបានបងសរងគាត់ចូលរួមអីចដើមនឹងហើយញាតិញោមប្រុសស្រីអស់គ្នាបានចូលរួមស្បើមែនតើស្គាល់ខ្ញុំប្រកាសថាស្មារតីភាពណាខ្ញុំប្រកាសថាស្មារតីភាពស្រុកកំណើតគឺនៅគោលមាននេះទេបាទគោលមាននឹងទេណែអត់ស្គាល់ឈ្មោះណែអត់ទុនចាស់យកតារាតាក់តតាខ្មៅស្អែកណែនៅគោលមានអីទេណែញាតិញោមណែនៅស្គាល់ញោមសៀមណាអត្មាភាពចៅញោមសៀមនឹងឯងក៏ចៅញោមសៀមតពឿននឹងឯងណាណែចៅនិយាយសៀមតពឿននឹងណែហើយពូជិត10ឆ្នាំហើយញាតិញោមហើយក៏នៅតែតូចដដែលណាពូជិត10ឆ្នាំគេឯងតែនៅតែតូចក៏អត់ធំទៀតនៅតែតូចហ្នឹងហើយញាតិញោមខ្លះគាត់ស្គាល់ញាតិញោមខ្លះគាត់ដើរទេសនានៅខាងវត្តអង្គហ្នឹងច្រើន
ហើយលោកអាចារ្យអីឃើញគាត់ច្រើនដងណាហ្នឹងហើយលោកអាចារ្យខ្មោចហ្នឹងបានគាត់ចិត្តតលេងសើចជាមួយគាត់ណាញាតិញោមប្រុសស្រីខ្សែអាប់សម្ដែងគាត់នៅក្នុង YouTube មានតែតាញោមញោមនៅក្នុងរ៉ាឌីយ៉ូហ្នឹងអាចចាក់ពីញោមនឹងសម្ដែងគាត់ដែលគាត់អរតនីសិលហ្នឹងអាចអាប់ខ្សែអាប់ភ័យពេកតែគាត់សូត្រធម៌សូត្រអីនឹងចិត្តតែអាចសម្ដែងផ្ទាល់ចឹងទៅក៏ចូលលើក្នុងវិស័យអីចដៅចឹងទៅហ្នឹងហើយញាតិញោមទាំងអស់គ្នាបានមកស្ដាប់សិក្សារៀនសូត្រនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងទៅដើម្បីជាការល្អប្រពៃណាជាច្បាស់ធ្វើឲ្យចិត្តសន្តានដែលចិត្តរបស់យើងនឹងទៅវាប្រពន្ធទៅនៅក្នុងពេលដែលស្អាតធរផងដែលញាតិញោមប្រុសស្រីទាំងឡាយក៏ដោយការយកចិត្តទុកដាក់នៃប្រសងបកកណាគុណចាស់គ្រប់ព្រះអង្គគ្រប់គ្នានឹងយកចិត្តទុកដាក់រៀននៅព្រះធម៌ព្រះវិន័យកណាធ្វើឲ្យញាតិញោមទាំងអស់គ្នាសប្បាយចិត្តរីករាយទូទាំងយ៉ាងណាក៏ដោយយើងធ្វើកម្មវិធីបុណ្យជាប់ជាមួយកម្មវិធីបុណ្យគម្រួ7ថ្ងៃនេះគឺសត្វតែជាអ្នកមាននៅប្រសាទមโนសញ្ចេតនាកណាមโนសញ្ចេតនានៃការរាប់អាននៅព្រះពុទ្ធសាសនាហើយមានការហើយយ៉ាងណានឹងគឺមានប្រសងនឹងឯងជាប្រធាននៅក្នុងកម្មវិធីនេះផងដែរនឹងញាតិញោមទាំងអស់គ្នាមានអីទេឲ្យតែញាតិញោមទាំងអស់គ្នាយកចិត្តទុកដាក់រៀននៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងទៅហើយជាការល្អប្របីការអប់រំចិត្តដែលសន្តាននៃចិត្តរបស់យើងនឹងដែរប្រព្រឹត្តទៅនៅក្នុងកើតលោភៈទោសៈមោហៈឯជាដើមនឹងចឹងបើសិនបើញាតិញោមទាំងអស់គ្នាបកណាគុណចាស់ជាយាមលះបងនៅអាសដីមានអ្នកទឹកភេទថ្នាំងថ្នាក់អីចដើមនឹងទៅគឺសដីសុខនៅពេលដែលយើងលះបងនឹងក៏នៅពេលដែលយើងលះបងនៅគ្រប់បែបយ៉ាងអីចដើមនឹងណាញាតិញោមប្រុសស្រីទាំងឡាយក៏ដោយការរៀននៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គក្រន់តែជាគោលឲ្យញាតិញោមទាំងអស់គ្នាយកមកបដិបត្តិគណៈយកមកបដិបត្តិហើយជាលក្ខណៈតែឲ្យញាតិញោមទាំងអស់គ្នាហ្នឹងយើងពិចារណាណាពិចារណានៅរបស់ដែលមិនទៀងទាត់អញ្ចឹងញាតិញោមទាំងឡាយក៏របស់ដែលមិនទៀងទាត់អញ្ចឹងវាប្រព្រឹត្តទៅតាមធម្មជាតិណាញាតិញោមទាំងឡាយវាប្រព្រឹត្តទៅតាមធម្មជាតិទៅតាមអវ័យដែលកើតបងហើយហ្នឹងបើសិនបើញាតិញោមទាំងអស់គ្នាព្រមលក្ខណៈប្រពត្តទៅនៅក្នុងកុសលធម៌នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថានៅសេចក្តីសុខគឺនៅពេលដែលយើងព្រមនៅពេលនឹងឯងព្រមយ៉ាងម៉េចទៅញាតិញោមទាំងឡាយក៏ព្រមយ៉ាងម៉េចទៅជាលក្ខណៈដែលឲ្យញាតិញោមទាំងអស់គ្នាសិក្សាណាសិក្សានៅជីវិតនៅបញ្ញាខណ្ឌហ្នឹងយើងកើតមកហ្នឹងយើងសិតតែមានទុកមិនចឹងឲ្យញាតិញោមទាំងអស់គ្នាកើតមកឲ្យមានទុកអត់មានអត់មានណាជីវិតរបស់យើងកើតមកសិតតែមានទុកណាទុកអីទៀតទៅទុកមានច្រើនណាញាតិញោមណាទុកព្រោះកូនទុកនិយាយរួមទៅមកចាំនិយាយអំពីខាងក្រៅទេនិយាយអំពីនៅបញ្ចខាននឹងទៅណាសួរថាទុកញាតិញោមទាំងអស់គ្នាមានរោគអត់មានអត់មានណារោគព្យាធិអីជាដើមមើលដោយបាសក់អសនចឹងទៀតតែគាត់ស្លាប់ទៅដោយជរោគដោយរោគជរាពាធដោយបៀតបៀននៃគាត់នឹងធ្វើឲ្យគាត់នឹងឯងស្លាប់ទៅ
មើលមើលធ្វើឲ្យគាត់ហ្នឹងឯងបាត់បង់ជីវិតទៅណាអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាជាលក្ខណៈមួយយើងកុំឲ្យប្រកាន់តួខ្លួនណាញាតិញោមទាំងឡាយកុំឲ្យប្រកាន់នៅមានអ្នកទឹកភេទដែលវាប្រព្រឹត្តទៅធ្វើឲ្យយើងនឹងកើតនៅក្នុងនរកហ្នឹងក្រាដែលវាប្រព្រឹត្តទៅកើតនៅក្នុងនរកឯជាដើមហ្នឹងចាំបានថាឲ្យញាតិញោមទាំងអស់គ្នាយើងរៀនពិចារណានៅសង្ខារទាំងឡាយវាអត់ទៀងណាជីវិតរបស់យើងទៀងទាត់អត់ទៀងទាត់នឹងស្លាប់អត់ទៀងទាត់នឹងស្លាប់អត់នេះអត់ទៀងនឹងស្លាប់អត់មាននរណាមួយឲ្យទៅយើងយូរអីទេញាតិញោមមើលតែទៀងនៅមុខអាត្មានេះក៏អាចប្រៀបធៀបបានដែរសួរតែទៀងនឹងអាចប្រឆេះរហូតបានអត់អាចឆេះរហូតបានអត់បានអត់អត់ទេណាយ៉ាងណាមិញជីវិតរបស់ញាតិញោមហ្នឹងក៏អញ្ចឹងដែរទៀនហ្នឹងញាតិញោមពេលតែពេលខ្លះទៅយើងអុយពេលយកពេលខ្លះអញ្ចឹងមេឃភ្លៀងវាមកបុកអញ្ចឹងទៅសួរតែរលត់អត់ទៀនហ្នឹងរលត់ខ្យល់មកបាក់ខ្លាំងអញ្ចឹងទៅរលត់អត់ទៀនហ្នឹងរលត់ណាពីណាគេមកផ្ទះអញ្ចឹងទៅរលត់អត់រលត់មិនអញ្ចឹងហ៎ណាហើយយ៉ាងណាមិញជីវិតរបស់ញាតិញោមក៏ដូចគ្នាជួនកាលទៅងាប់ដោយងាប់ដោយគ្រោះថ្នាក់ចរាចរណ៍ក៏មានដែរមិនចាំអើណាគ្រោះថ្នាក់ដោយទឹកនោមផ្អែមហ្នឹងក៏មានដែរសម័យឥឡូវច្រើនតែទឹកនោមផ្អែមមិនចឹងហ៎มันត្រូវទឹកនោមប្រៃបានទេហ្នឹងហើយច្រើនតែទឹកនោមផ្អែមណាហើយអ្នកខ្លះចឹងទៅមានលុយមានអីណាសួរថាបានសេចក្តីសុខដែរពួកខ្លួនឯងមានរោគមានអីចម្ដៅហ្នឹងបានដែរអត់បានទេណាស់ញាតិញោមទាំងឡាយគឺអត់បានសេចក្តីសុខទេចាំបានថាឲ្យញាតិញោមទាំងអស់គ្នាហ្នឹងយើងរៀនពិចារណាណារៀនពិចារណាសង្ខារទាំងឡាយហ្នឹងវាអត់ទៀងទាត់អញ្ចឹងហើយសូមឲ្យញាតិញោមទាំងអស់គ្នារៀនសិក្សារៀនសិក្សាយ៉ាងម៉េចញាតិញោមទាំងអស់គ្នានៅតែប្រកាន់តួខ្លួនថាអញចាស់ហើយហ្នឹងហើយចូលតែអញណាស់អញចូលតែប្រកាន់តួខ្លួនហ្នឹងយើងរៀនពិចារណាជីវិតរបស់យើងចាំតើណាជីវិតរបស់យើងគឺអត់មានអីជាទីពឹងអីទេក្រៅពីព្រះរតនត្រ័យក្រៅពីបុណ្យកុសលហ្នឹងគណាសួរថាញាតិញោមកើតមកហ្នឹងមានយកអីមកអត់យកអីមកអត់អត់ទេណាតើកៅអៅហ្នឹងក៏អត់មានទេមិនចឹងហ៎ស្រាក់អណោកងដូចតែគ្នាហ្នឹងមិនចឹងហ៎ណាងាប់ទៅបានយកអីទៅហ៎យកទៅអត់ចង់ឃើញតែញាតិញោមណាគាត់យកលុយយកមកដាក់នៅក្នុងកប៉ៅខ្មោចហ្នឹងឃើញមានទេមានទេមានហើយដាក់ត្រៃហ៎ដាក់ត្រៃខ្មោចចាយនឹងចាយទៅរួចតែបន្តទៅឆេះអស់លេណាណាចាយអីចាយអីហ៎ចាចាត់ដុតទាំងឆ្នាំដូចដុតទាំងអញ្ចឹងបានអាត្មាយកមកប្រៀបធៀបឲ្យញោមពិចារណាមើលណាឲ្យញោមពិចារណាមើលមានតាំងពីដុតតាំងពីផ្ទះឡើងណាណានឹងចឹងណាញាតិញោមអាត្មាគាត់តែប្រៀបធៀបចេះទេញាតិញោមទាំងអស់គ្នាហ្នឹងញាតិញោមនៅអាផ្ទះកដាស់ហ្នឹងនៅកើតទេនៅកើតអត់អត់ទេនៅផ្ទះនេះកើតទេចាំដល់ផ្ទះនេះឲ្យគាត់ទៅដល់ផ្ទះហ្នឹងឲ្យគាត់ទៅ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 ណាហើយចាំគាត់ទៅបើសិនមកញាតិញោមទាំងអស់គ្នាដល់អាកដាស់ហ្នឹងទៅដល់អាកដាស់ហ្នឹងទៅសួរថាដល់ទៅដល់គាត់អត់ដល់អត់ពួកឆែកទៅសត្វតែជាផេះបងអស់ហ្នឹងទៅរួចដែរអត់ទេណាចឹងសូមឲ្យញាតិញោមទាំងអស់គ្នាពិចារណាចឹងណាពិចារណាចឹង
វាអត់មានអីយកទៅទេក្រៅពីបុណ្យកុសលនិងអកុសលលធម៌ក្រៅពីខ្មៅហើយនិងសមិនចង់ឲ្យញាតិញោមទាំងអស់គ្នាណាហើយញាតិញោមទាំងអស់គ្នាស្លៀកសនឹងឲ្យខ្មៅអីហ្នឹងបានន័យថាសត្វលោកទាំងអស់គ្នាហ្នឹងមានអីយកទៅទេមានតែសហើយនិងខ្មៅហ្នឹងមិនចង់ហើយណាគេឲ្យពិចារណាអញ្ចឹងគេឲ្យយើងពិចារណាអញ្ចឹងថាជីវិតរបស់សត្វលោកហ្នឹងវាអត់មានអីយកទៅក្រៅពីសេចក្តីល្អនឹងអាក្រក់នឹងទេប្រសិនបើបុគ្គលណាធ្វើបាបបុគ្គលនឹងទៅណាទៅណាទៅនរកមិនចឹងហ៎ទៅទេវតាកើតទេអត់ទេណាឥឡូវញោមញោមទាំងអស់គ្នាពិចារណាចេះទៀតពិចារណាថាចុះប្រសិនបើទៅជាតិមុនកើតជាអីទៅប្រសិនតែធ្វើបាបធ្វើអីណាជាតិមុនជាតិក្រោយមានអត់សួរថាឥឡូវញោមញោមទាំងអស់គ្នាណាជឿអត់ថាជាតិមុនមានអត់ជឿអត់ជឿអត់អត់ច្បាស់ច្បាស់លាស់មើលជឿអត់ជឿអត់ជឿអត់ជាតិមុនមានអីជាតិក្រោយមានអត់មានអត់ឥឡូវមានអត់ញាតិញោមទាំងអស់គ្នាមានអីអើយអើយបានន័យថាញាតិញោមកាន់ពុទ្ធសាសនាចឹងសុពេញសុពលដែរគិតកាន់ពុទ្ធសាសនាគឺសុពេញសុពលដែរឥឡូវសួរថាជាតិមុនមានអីមានអត់មានឲ្យថើច្បាស់ច្បាស់ចឹងទៅមានអត់មានជាតិក្រោយមានទេមានណាឥឡូវញោមបើសិនបើញោមអត់ជឿញោមពិចារណាចេះសល់មិនមានទេមិនសល់មិនមានអត់មិនសល់មិនមានអត់មានមិនសល់មិនមានទេមានមានណាចេះស្អែកមានទេមានស្អែកក៏មានយ៉ាងណាមិនជីវិតរបស់យើងអត្តភាពរបស់យើងក៏អញ្ចឹងដែរជាតិមុនក៏មានជាតិក្រោយក៏មានបើសិនបើញាតិញោមទាំងអស់គ្នាអត់មានធ្វើអីពីសោមាញ់ញាតិញោមអត់ទៅធ្វើការរោងចក្រអត់ទៅធ្វើអីសោមាញ់សួរតែថ្ងៃហ្នឹងញាតិញោមមានអីបរិភោគអត់អត់ទេណាមិនចង់ហ៎ណាបើសិនបើញាតិញោមទាំងអស់គ្នាអត់ប្រោពីថ្ងៃហ្នឹងទៀតទេស្អែកបានអីបរិភោគអត់អត់ទេយ៉ាងណាមិញជីវិតរបស់យើងក៏អញ្ចឹងដែរបើសិនបើញាតិញោមទាំងអស់គ្នាមិនបានសោយសុខសម្បត្តិអស់នឹងដោយសារតែញាតិញោមទាំងអស់គ្នាធ្វើបុណ្យកុសលទុកពីទីជាតិមុនមកបើសិនបើញាតិញោមទាំងអស់គ្នាអត់បានធ្វើបុណ្យវិជ្ជានឹងទេសួរតែជាតិក្រោយយើងបានកើតជាមនុស្សទៀតអត់អត់ទេណាគ្រាន់តែអានេះខ្ញុំបកកណ្ដាលថាធៀបគ្រាន់តែប្រៀបធៀបឲ្យញោមបានដឹងយល់ទេយល់ច្បាស់នៅច្បាស់ហើយអេវ៉ាន់ណាអោបខែមិនយូរទេអើអាយុចាំបងអត់តចាំមែនអាយុអានេះបាក់តកៅទៅយាយអាម៉ានេះលកដៅសោះនេះបាក់យាយចូលគនេះអាយុអោយាយញោមទាំងអស់គ្នាសោយមើលណែអបានញាតិញោមទាំងអស់គ្នាណាយើងសិក្សារៀនសូត្រពិចារណានៅធម៌អញ្ចឹងយើងសុបាយញាតិញោមទាំងអស់គ្នាណាធម៌មិនសុបាយហើយសុបាយនៅក្នុងធម៌ហ្នឹងដល់ញាតិញោមទាំងអស់គ្នាយើងរៀនពិចារណាមើលជីវិតរបស់យើងគឺវាអត់ទៀងទាត់អញ្ចឹងវាអត់ទៀងទាត់អញ្ចឹងហើយគួរណាស់តែយើងហ្នឹងគួរប្រកាន់មានអ្នកយើងឥតថេនឹងទៅអីណាស់យកយកទាំងឡាយហើយគួរប្រកាន់តថេនឹងធ្វើអីគួរប្រកាន់ណាគួរប្រកាន់នៅមាននេះតថេនឹងធ្វើអីគួរណាតែយើងលះបង់នៅអត្តភាពនេះ
អ្នកទៅរកបុណ្យកុសលទៅប្រសើរជាងណាញាតិញោមទាំងឡាយបើឥឡូវហ្នឹងគឺប្រសងមានច្រើនហើយប្រធាននឹងឯងគឺមាននៅក្នុងវិសុទ្ធច្រើនសំបើមែនតើហើយញាតិញោមទាំងអស់គ្នាអត់ឆ្លាស់ស្វែងទៅរកស្ដាប់នៅប្រធានហ្នឹងតើយើងបានអីជាទីប៉ុននៅជាខាងមុខណោណាណាស់ហើយអត់មានអីទីប៉ុននៅជាខាងមុខទេណាញាតិញោមទាំងឡាយបើអត់មានអីទីប៉ុនណាហើយបើសិនបានញាតិញោមទាំងអស់គ្នាជាជាងតែកើតទុកដោយជាអ្នកដោយជាអ្នកយើងដោយជាញោមសនគាត់ស្រាប់ទៅអញ្ចឹងមើលមើលញាតិញោមទាំងអស់គ្នាទោះជាយើងសោយសោកយំបោកខ្លួនបោកប្រានអីក៏ដោយសួរថាគាត់ងើបមកវិញអត់ងើបអត់អត់ទេណាអត់ងើបមកវិញទេតែងាប់ហើយគឺស្លាប់ហើយមិនយ៉ាងហើយតែស្លាប់ហើយគឺងាប់ហើយណាស់ហើយអញ្ចឹងហ่ะអញ្ចឹងអត់អាចតែញាតិញោមខ្លះណឹងហើយញាតិញោមខ្លះគាត់ថាប្រឡឹងប្រលាំងនៅឯណាជុំវិញឯណាហ្នឹងហើយតើមិនតន់ទៅចាប់ជាតិឯណាទេណាញាតិញោមទាំងអស់គ្នាអាត្មាភាពប្រៀបធៀបនៅក្នុងកម្ពីអភិធម្មលោកបានប្រៀបធៀបថាវិញ្ញាណនៃមនុស្សយើងណាប្រសិនបើស្លាប់ទៅហើយគេហៅថាស្លាប់ពីអត្តភាពនឹងហើយទៅកើតភពថ្មីទៀតហើយមានន័យថាលោកប្រៀបធៀបដូចជាដង្កូវបាក់ខ្នងអញ្ចឹងដង្កូវបាក់ខ្នងញាតិញោមសង្កេតមើលពេលដែលវាតោងអាខាងមុខវាប្រឡែងអាខាងក្រោយអត់ប្រឡែងអត់ប្រឡែងពេលដែលវាតោងអាខាងក្រោយវាប្រឡែងអាខាងមុខអត់ប្រឡែងប្រឡែងញោមសង្កេតមើលដង្កូវបាក់ខ្នងណាណាអញ្ចឹងយ៉ាងណាមិញជីវិតរបស់យើងក៏ដូចគ្នាណាប្រសិនបើអត្តភាពយើងហ្នឹងស្លាប់ទៅហើយអញ្ចឹងមានន័យថាទៅកើតនៅក្នុងភពថ្មីទៀតហើយណាទៅកើតនៅក្នុងភពថ្មីទៀតហើយអត់មាននៅវល់នៅក្នុងនឹងទៀតទេណាប្រសិនបើគាត់ទៅកើតនៅក្នុងឋានទេវតាអញ្ចឹងទៅកើតនៅក្នុងទេវតាអញ្ចឹងទៅប្រសិនបើគាត់ចូលចម្ពាក់នៅកូនចៅអីជាដើមអញ្ចឹងទៅគាត់ជួនកើតទៅគាត់កើតនៅក្នុងអរុបអរិយទេវតានៅក្នុងផ្ទះនឹងក៏ថាបានដែរអញ្ចឹងណាយើងអត់អាចទៅឯណាថាអូកូនចាស់ខ្ញុំកណានឹងឃើញចេះតែឃើញនោះឃើញនោះឃើញនេះឃើញនោះឃើញវាឃើញប៉ាត់ម៉ែនហើយពេលខ្លះចឹងទៅគាត់ពេលខ្លះចឹងទៅគាត់កើតនៅអត្តភាពណាកើតនៅក្នុងអត្តភាពជាទេវតានៅក្នុងទេវតានៅក្នុងផ្ទះរបស់យើងហ្នឹងណាពេលអញ្ចឹងណាចាំបានថាលោកអាចារ្យគាត់តែងតែឲ្យឃើញនៅរូបណារូបពុទ្ធបដិមារូបអីជាដើមអានឹងគេសត្វមានហេតុមានផលអញ្ចឹងញាតិញោមទាំងឡាយសត្វមានហេតុមានផលអញ្ចឹងណាគេច្រើនតែឲ្យដាក់ការនៅដើមទ្រូងដាក់ការនៅដើមទ្រូងញាតិញោមដឹងហ្នឹងថាដាក់ការនៅដើមទ្រូងហ្នឹងដើមបីអីអត់ណាដាក់លោកអាចារ្យគាត់ពេលខ្លះគាត់ដាក់ធូបដាក់អីប៉ុន្តែនៅសម័យពុទ្ធិកាគេដាក់ការឈូគេដាក់ការអញ្ចឹងនៅសម័យពុទ្ធិកាក៏ប៉ុន្តែតាក់ទងរឿងហ្នឹងគឺតាក់ទងចេះទេមានពិខុសមួយអង្គណាសាមណេរហ្នឹងហើយសាមណេរមួយអង្គហ្នឹងហើយឪពុកញោមលោកហ្នឹងឯងសម្លាប់សត្វអស់រយអស់50ឆ្នាំជាងណាមួយអត្តភាពហ្នឹង50ឆ្នាំជាងហ្នឹងឯងគាត់ធ្វើបាបរហូតគាត់សម្លាប់សត្វរហូតគាត់អត់មានចិត្តធ្វើបុណ្យទេណាហើយសាមណេរហ្នឹងឯងជាកូនរបស់បរមហ្នឹងដល់បងបរមនឹងហើយដឹកឃើញថាបរមនឹងដឹកឃើញថាអូយញោមអាត្មាឯងបើសិនបើស្លាប់ទៅគឺទៅនរកហើយណាអត់មានទៅកើតទេវតាទៀតទេ
អត់មានទៅកោទេវតាទេហើយនឹកឃើញនឹកឃើញថាឥឡូវនេះសូមឲ្យញោមអាត្មាអញយកការនឹងឲ្យយកទៅបូជាព្រះអញ្ចឹងហ៎ពេលដែលគាត់មិនទាន់ស្លាប់នឹងណាឥឡូវញោមញោមកំភៃពេលនឹងឯងសម្លាប់ជ្រូកញាតិញោមណាសម្លាប់ជ្រូកពេលដែលសម្លាប់ជ្រូកពេលដែលចិត្តស្លាប់នឹងឯងលឺដឹងលឺសូរមិនហ៎ហ្នឹងហើយស្រែកជ្រូកអ៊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 ូកចាំមកញាតិញោមណាបើស្រែកសម្លែងអ៊ូកអ៊ូកចាំមកអ្នកវត្តអង្គក៏អញ្ចឹងដែរអ្នកវត្តអង្គណាអ្នកវត្តអង្គគឺពេលហ្នឹងអាត្មាភាពចេះទេអ្នកវត្តអង្គគឺសម្លាប់គោអឺដូចជាលក្ខណៈជុលគោអញ្ចឹងណាប៉ណ្ណាំងគោហ្នឹងហើយប៉ណ្ណាំងគោមានញាតិញោមណាដឹងហ៎រឿងហ្នឹងប៉ណ្ណាំងគោហើយយកអាអំបិលហ្នឹងឯងយកមកលូកចូលក្នុងមាត់គោហ្នឹងហើយគោហ្នឹងវាស្រែកអញ្ចឹងណាគោហ្នឹងស្រែកអ៊ូអ៊ូអញ្ចឹងណាស្រែកហើយគាត់តែញោមហ្នឹងគាត់ចិត្តស្លាប់ញាតិញោមមកហើយគាត់ស្រែកស្រែករកស្រែកដូចគោគោដែលគាត់ពេលដែលគាត់ប៉ណ្ណាំងហ្នឹងហ្នឹងអ៊ូអ៊ូអញ្ចឹងទៅណាអ៊ូម៉ោអ៊ូម៉ោអញ្ចឹងទៅញាតិញោមណាបងស្រែកស្រែករកហ្មងញាតិញោមណាស្រែកស្រែករកហ្មងអញ្ចឹងណាអញ្ចឹងបានថាអូនញាតិញោមទាំងអស់គ្នាធ្វើសេចក្តីល្អហើយចំពោះរឿងសាមណេរហ្នឹងហ្នឹងហើយរឿងសាមណេរហ្នឹងសាមណេរហ្នឹងគឺគ្រាន់តែនឹកឃើញថាអូនញោមប្រអាត្មាអញគឺមួយអត្តភាពហ្នឹងគឺអត់បានទៅអត់បានទៅកើតទេវតាទេបើសិនបើគាត់ធ្វើតែបាប50ឆ្នាំជាងហើយណា50ឆ្នាំជាងញាតិញោមមើលមើលធ្វើបាបរហូតហើយធ្វើឲ្យគាត់នឹងឯងវិលវល់រហូតអញ្ចឹងទៅអ្នកញោមហ្នឹងហើយសាមណេរហ្នឹងថាឥឡូវញោមប្រុសកុំភ័យញោមប្រុសញោមប្រុសឥឡូវញោមប្រុសតាំងចិត្តឲ្យយកការហ្នឹងឲ្យបូជាព្រះសម្មាសម្ពុទ្ធពូលអញ្ចឹងថាញោមប្រុសថាឥឡូវចាំថាតាមលោកកូនបងបិទព្រះសម្មាសម្ពុទ្ធខ្ញុំសូមបូជាការនេះចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងការហ្នឹងការនៅលើដើមទ្រូងហ្នឹងពេលហ្នឹងឯងស្លាប់ទៅញាតិញោមមិនទៅកើតនៅក្នុងទេទេវតាណាស់ដោយអនុភាពនៃការបូជាព្រះសម្មាសម្ពុទ្ធហ្នឹងណាហើយខ្មែរយើងច្រើនតែស្លាប់ហើយបានយកមកដាក់ដាក់ទៅមានន័យដែរមានន័យអត់អត់ទេណាអាពេលដែលគាត់ចិត្តស្លាប់នឹងយើងធ្វើនិមិត្តយ៉ាងម៉េចឲ្យគាត់ធ្វើឲ្យគាត់សុបាយណាធ្វើឲ្យគាត់សុបាយចិត្តរីករាយចាំទៅកុំឲ្យគាត់វល់វល់នៅក្នុងផ្ទះនៅក្នុងកូននឹងណាពេលខ្លះចឹងទៅកូនយំកូនអីចឹងទៅពេលដែលគាត់ចិត្តស្លាប់នឹងធ្វើឲ្យគាត់វល់វល់នៅក្នុងកូនចៅនឹងឯងបើវល់ក្នុងកូនចៅនឹងទៅវាអត់អាចទៅកើតនៅក្នុងទេវតាបានទេពេលខ្លះទៅកើតជាចិញ្ចក់ពេលខ្លះទៅកើតជាតកែណាពេលខ្លះទៅទ្រព្យសម្បត្តិអញនៅកត់នៅក្រោមកោមកម្មចរើមិនទាន់បានយកផងជួនកាលទៅកើតនៅក្នុងអាចលែងអីនៅកើតនៅក្នុងហ្នឹងអញ្ចឹងបានថាឲ្យញាតិញោមទាំងអស់គ្នាពេលដែលចិត្តស្លាប់ហ្នឹងឲ្យរៀនពិចារណាឥឡូវនេះណាឥឡូវនេះអត្តភាពខ្លួនឯងមិនទាន់បានស្លាប់នឹងណាអាត្មាភាពសម្ដែងបទធននេះមិនមែនសម្ដែងឲ្យញោមសອນគាត់អ្នកស្ដាប់ទេមិនចាំហ៎លោកសូត្រព្រះបរិត្តមិនមែនឲ្យញោមសອນអ្នកស្ដាប់ទេញោមសອນស្ដាប់កើតដែរកងប់បាត់ហើយណាតែកងប់ស្ដាប់ហើយមិនចាំហ៎ណាអត់មានងាប់ឲ្យរួមវិញទេណាបាទអញ្ចឹងអត់មានឲ្យញោមអ្នកស្ដាប់ទៅមកស្ដាប់ទេមានតែញាតិញោមទាំងអស់គ្នាទេជាអ្នកជាអ្នកស្ដាប់តើណាជាអ្នកស្ដាប់ទាំងអស់គ្នាហ្នឹងហើយប្រសិនបើញាតិញោមទាំងអស់គ្នាអត់ស្ដាប់ហើយយកពិចារណាណាហើយញាតិញោមនៅតែអញ្ចឹងគឺញាតិញោមទាំងអស់គ្នានៅតែចុះណារួចណាចាំមកថាញាតិញោមទាំងអស់គ្នាស្ដាប់ហើយពិចារណាទាំងអស់គ្នានៅអាសក្តិទុកអាសក្តិលំបាកគ្រប់បែបយ៉ាងជីវិតរបស់យើងគឺមានប្រែប្រួលជានិច្ចជាធម្មតាប្រសិនបើញាតិញោមទាំងអស់គ្នាអត់មាន
ស្វាស្វែងរកសេចក្តីសុខទេអត់មានស្វាស្វែងរកនៅបុណ្យកុសលកងបុណ្យកុសលយើងមកដាក់នៅក្នុងខ្លួនទេញាតិញោមទាំងអស់គ្នាហើយបើយើងបានអីជាទីពឹងនៃចិត្តខាងមុខទៅណាញាតិញោមណាអត់មានអីជាទីពឹងនៃចិត្តខាងមុខទេណាកុំសប្បាយហឺហានឹងនឹកព្រឹងពណ៌ពេកណាញាតិញោមណាកុំសប្បាយនៅក្នុងធុងកុំបាក់ពេកសម័យឥឡូវច្រើនតែអុកកដំហ្នឹងហើយច្រើនតែអុកកដំហ្នឹងហើយសប្បាយក៏សប្បាយទៅចោះកូនប្រុសស្រីទាំងឡាយញាតិញោមទាំងឡាយកុំសប្បាយភ្លេចបុណ្យកុសលណាញាតិញោមណាកុំសប្បាយភ្លេចបុណ្យកុសលព្រោះថាបុណ្យកុសលនេះឯងដើម្បីទីពឹងជាពំនិតអាស្រ័យធ្វើឲ្យយើងនឹងឯងទៅកើតនៅក្នុងទីដល់ដល់កំពស់ណាញាតិញោមទាំងឡាយណាបើសិនបើញាតិញោមទាំងអស់គ្នាអត់បានសិក្សាដល់ពិចារណាឲ្យព្រះធម៌នៅមានណាហើយវិសុទ្ធឥឡូវរហូតទៅដល់នៅក្នុងមុំទៅទៀតស្គាល់ទេនៅក្នុងមុំអាវិសុទ្ធនៅក្នុងមុំអីគេអាវិសុទ្ធនៅក្នុងមុំអាធម៌នៅក្នុងមុំអីគេរត់ចូលហ្នឹងឯងហ្នឹងហើយមានរហូតទៅដល់នៅក្នុងបកុតទឹកទៀតហ៎ហ្នឹងហើយហ្នឹងហើយឲ្យតាញាតញោមចូលចិត្តស្ដាប់ឥឡូវនេះច្រើនតែចាក់ចោលទៀតហ៎នៅអត់មានចាក់អត់មានទៅចាក់នេះចាក់ចោលទៀតហ៎អញ្ចឹងហ៎សួរថាញាតិញោមទាំងអស់គ្នាយកពិចារណាសង្កេតពិចារណាហើយយើងបដិបត្តិទៅតាមមាគ៌ានៃព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធនឹងឯងបានប្រកាសសម្ដែងឲ្យយើងទូមានឲ្យយើងបានសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនាបដិបត្តិណាស់ណ៎ខ្លីហ៎ខ្លីហ៎ណ៎ហើយផតហើយមកបាត់ទៀតអូដល់កោអូអាត្មាភាពភ្លេចអរតនាមអើកូនសាស្ត្រអាត្មាមកអង្គទៀតចូលចិត្តស្មូតហ្នឹងហើយហ្នឹងហើយប៉ុន្តែលោកអត់ស្គាល់ចិត្តស្មូតប៉ុន្មានទេណាហើយចាំថ្ងៃណាមួយញោមមុនមកទេសនាចាំនិយាយអំពីគុណហើយអរតនាលោកមកឲ្យស្មូតឲ្យញាតិញោមស្ដាប់មើលហ្នឹងហើយនិយាយអំពីគុណហើយគាត់ស្មូតញាតិញោមទាំងអស់គ្នាញោមទាំងអស់គ្នាចាំថ្ងៃក្រោយណាញាតិញោមហ្នឹងហើយឥឡូវវាដោយសារតែលោកអត់បានស្មូតមកហ្នឹងហើយលោកអត់ស្មូតមកបានថាឲ្យញាតិញោមទាំងអស់គ្នាព្រោះថាថ្ងៃនេះសប្បាយហើយណាសប្បាយនៅក្នុងវត្តធរណាហើយខ្ញុំណាស់អាត្មាភិពីមុននៅក្នុងវិសុទ្ធនឹងនិយាយអំពីគុណនៅពុកម្ដាយញាតិញោមខ្លះគាត់សប្បាយចិត្តតិចនេះហើយនៅក្នុងពេលដែលយើងបានស្ដាប់នៅវត្តធរហ្នឹងណាសូមបានថាឲ្យញាតិញោមទាំងអស់គ្នាយកចិត្តទុកដាក់រៀននៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងទៅដើម្បីជាការល្អប្របីហើយដឹកនាំចិត្តខ្លួនឯងនឹងឯងបានស្អាតផុសផុលផងដែរណាធ្វើឲ្យចិត្តរបស់យើងនឹងឯងបានទៅជាកន្លងធម៌នៃព្រះពុទ្ធសាសនាហើយញាតិញោមទាំងអស់គ្នាជីវិតរបស់យើងមានប្រមាណតិចតួចណាជីវិតមានតិចកំបាច់ធ្វើបាបណាថ្នាក់ថ្នងសុខភាពសម្រាប់សាងល្អសន្សំធម៌ស្អាតសង្វាតធម៌សឲ្យដូចជាស្គាល់រក្សារូបឯងណាទឹកមួយក៏រឡំកំក្បងនឹងដៃនាំឲ្យចម្រៃល្អវើវឹកស៊ូលុតចង្គំបង្អោតក្រែផឹកក្រាន់បានមួយក្អឹបបំបាត់ខាងកណាយើងក្រេបជញ្ជក់នៅរូបធម៌ដឹងជីវិតរបស់យើងគឺមានប្រមាណតិចតួចណាស់ញាតិញោមមើលមើលណាមួយអត្តភាពមួយអត្តភាពឥឡូវមើលមើលញាតិញោមនៅពីក្មេងញាតិញោមសบายហឺហាលៀបម្សៅលៀបខេម៉ាកាយេម៉ាអីសบายហឺហាណាឥឡូវនេះញាតិញោមមាននរណាចូលស្ដីដណ្ដឹងទៀតអត់ចាស់ហើយហ្នឹងមានទេមានអត់មានទេមានតែបាច់ចូលរៀនទេមកចូលស្ដីដណ្ដឹងយើងមិនចឹងអត់តាំងពីក្មេងយោអ្នកណាក៏លួចឆ្លាញ់ដែរសូម្បីតែអាចារ្យក៏លួចឆ្លាញ់ដែរណាហ្នឹងហើយ
ឥឡូវមើលមើលញាតិញោមមើលមើលគួយសំបីប្រប៉ុណ្ណាជីវិតរបស់យើងមុខយើងជ្រួញប្រប៉ុណ្ណឹងហើយណាគួរណាស់តែយើងសុបាយអីទៀតហឺហាទៅប្រកាន់តួខ្លួននឹងអីទៀតណាមើលមើលញាតិញោមមើលសុបាយមួយអត្តភាពមួយឆ្នាំមួយឆ្នាំញាតិញោមលឿនមែនទែនណាខ្ញុំកណ្ដាលថាភាពរៀនសកលវិទ្យាល័យនឹងដូចថាវាលឿនមែនតើក្រេក្រូក្រេក្រូដល់ហើយបងឡៃសាលាទៀតហើយតែមួយឆ្នាំ450មួយឆ្នាំ450ណាមួយឆ្នាំ450លើកឆ្នាំទី3នៅមួយឆ្នាំទៀតចប់ហើយណាមួយឆ្នាំទៀតចប់បញ្ញាចប់បញ្ញាមានឆន្ទៈចង់យកអនុបណ្ឌិតទៀតណាមានម៉ាសិនបើមានលុយយកអនុបណ្ឌិតយកបណ្ឌិតទៀតណាឲ្យអ្នកគោរមៀតបានដឹងណាឲ្យខាងសុបណ្ណាស្ទឹងថាបណ្ឌិតណាបណ្ឌិតនៅគោរមៀតមានយ៉ាងណាបើលើលើទៅអស់គ្នាហ៎ណាហ៎នេះសិតតែស្រុកកំណើតខ្ញុំណាថ្មភាពដែរទេនៅគុកមានអីសាលាគុកមានទៅសិតតែខ្ញុំណាថ្មភាពឡាយរៀនអីហ្នឹងណាមានញោមញោមបងបងខ្លះគាត់ក៏រៀនជាមួយខ្ញុំណាថ្មភាពដែរណាហើយគាត់ភ្លេចអស់ខ្លះហើយអ្នកខ្លះក៏មានប្រពន្ធអ្នកខ្លះក៏មានប្តីអស់ហើយនៅតែអាថ្មឯងគាត់ចាស់យោនារាទេណាតើមានប្រពន្ធណាបើអញ្ចឹងមកថាឲ្យញាតិញោមទាំងអស់គ្នាណាយើងឲ្យមានឆន្ទៈណាឲ្យមានឆន្ទៈនៅក្នុងការសិក្សារៀនសូត្រនៅព្រះធម៌ព្រះវិន័យនិងបដិបត្តិឲ្យបានច្រើនចឹងទៅណាកុំឲ្យជីវិតរបស់យើងវាទៅប្រែប្រួលអត់ប្រយោជន៍អីជីវិតរបស់យើងមើលប៉ុន្មានតងាត់ដែរញាតិញោមណាក៏ប៉ុន្មានតងាត់ដែរហើយគ្រាន់តែកើតមកភ្លៀងហ្នឹងកើតមកភ្លៀងហ្នឹងគ្រាន់តែលើកឃើញនៅពន្លឺថ្ងៃបន្តិចហ្នឹងងាប់ទៅណាមានឯងមានអ្នកកោតតោតអាមានអ្នកក្រោបចឹងអ្ហ៎មានមកកណោទេណាគាត់ឯងងាប់អត់បានកើតមកភ្លៀងងាប់ទៅបាត់ទៅអានឹងសួរថាឪពុកម្ដាយសួរថានៅក្នុងពោះម៉ែនឹងមានកបតអត់មានឋានពលអ្ហ៎អត់មានទេមិនចឹងហ៎មកពីកម្មយើងណាមកពីកម្មយើងណាត់ថេកម្មំសមាពះពះលាំងកម្លាំងអវ័យស្មើដោយកម្លាំងកម្មនឹងអត់មានទេស្គាល់កម្មហ៎ស្គាល់អត់ស្គាល់អត់កម្មនឹងអីគេកម្មធ្វើអំពើអាវ៉ាមិនកម្មម៉ូតូកម្មឡានទេណាណាមិនកម្មកង់ម៉ូតូកម្មឡានទេណាពាក្យតកម្មនេះគឺពាក្យថាយើងធ្វើអំពើដែលយើងធ្វើពាក្យតកម្មនោះមិនគាត់ថាកម្មល្អកម្មអាក្រក់ទេមិនចឹងឯងយកទាំងឡាយក៏មិនតាមថាកម្មល្អឬកម្មអាក្រក់ទេបើសិនបើយកញោមទាំងអស់គ្នាធ្វើបាបកម្មឈ្មោះថាអកុសលកម្មបើសិនបើញាតិញោមធ្វើបុណ្យកុសលមកស្ដាប់លោកទេសនាមកស្ដាប់អីជាដើមចឹងទៅឈ្មោះថាកុសលកម្មអំពើល្អណាញាតិញោមទាំងឡាយណាធ្វើអំពើល្អគ្រប់បែបយ៉ាងចឹងទៅដើម្បីជាការដែលយើងបានសង្កេតពិចារណានៅព្រះធម៌ព្រះវិន័យនឹងដែរណាអំពើគ្រប់បែបយ៉ាងជីវិតរបស់យើងនឹងវាមួយអត្តភាពមួយអត្តភាពញាតិញោមទាំងឡាយហើយក៏យើងសប្បាយហឺហាហើយណាសបាយយើងទៅកើតទីណាក៏គាត់កើតមកហើយដែរព្រះសម្មាសម្ពុទ្ធព្រះអង្គការសំដែងគ្រាន់តែឆ្អឹងយើងណាញាតិញោមគ្រាន់តែឆ្អឹងយើងហ្នឹងតែយើងងាប់អត្តភាពហើយគេដល់ហើយកើចោលហ្នឹងលោកប្រៀបធៀបដូចជាកំណោនៃភ្នំសំដែងរូបណាភ្នំសំដែងរូបពួរប្របណ្ណាប្របណ្ណៃហើយលោកប្រៀបធៀបថាឆ្អឹងរបស់យើងហ្នឹងលើសពីភ្នំសំដែងរូបហ្នឹងទៀតបើបញ្ញញោមមើលមួយអត្តភាពទៅមួយអត្តភាពញញោមបើសិនបើទៅកើតជាដំរីដំរីធំបងបងអីចាំប៉ុណ្ណាទៅ
ចឹងហើយតែបើសិនបើយើងញោមកើតឈាមមនុស្សហើយតោះតែស្លាប់ទៅដុតចោលចឹងទៅខ្ញុំកណាអាត្មាភាពនិយាយនេះមិនមែននិយាយឲ្យយើងញោមទាំងអស់គ្នាអឺកូនចាស់យកតារាសម្ដែងទៅសម្ដែងតែលក្ខណៈស្លាប់អីចឹងខ្ញុំកណាមិនចង់ស្លាប់ផងហាយើងញោមតើអ្នកណាគេនឹងស្លាប់រួចគេពីគេពីសម្ដែងស្លាប់រួចអត់គេបានអត់អត់ទេជូនកាលទៅញោមកាត់ទៅដើរដើរទៅស្លាប់ទៅមិនទៅអាត្មាភាពចុះពីលើក្រែទេហ្នឹងមិនទៅអញ្ចឹងវាអត់ទៀងទាត់អញ្ចឹងហើយបើសិនមកញាតិញោមមានលុយមានអីញាតិញោមទៅសូមជុំរៀនបានអត់មានបានអត់អត់ទេសូមបីតែស្ដាច់បរិជានៅតែសង្កត់ហើយចុះញាតិញោមកលាស់ពេញកលៀននេះមើលមើលព្រោះនៅតែបាត់ថុចចន់បាត់ថុចញុចហ្នឹងហើយញាតិញោមទាំងអស់គ្នាយើងគួរណាស់តែយើងកុំខ្លាចនៅអំពើល្អអីកុំខ្លាចនៅក្នុងសេចក្តីស្លាប់អីណាស់ញាតិញោមទាំងឡាយណាកុំខ្លាចអីយើងអត់អាចយកលុយយកអីទៅសូមនឹងយកមករៀនយកមកបាលបានទេណាស់អត់អាចទៅសូមយកមកបាលបានទេអឺតងប់ហីគឺទៅហើយណាស់អត់មានហើយខ្ញុំមិនតាន់បានការមេនាងនោះហើយផងចាំខ្ញុំការមេអូនខ្ញុំហើយសិនចាំយកមករៀនឯងទៅចាំយកមករៀនឯងមកយកបានអត់អត់ទេពេលខ្លះចឹងទៅកំពុងតែការកូនហ្នឹងណាដាច់ខ្យល់ការពេលហ្នឹងទៅដាច់ខ្យល់ពេលហ្នឹងទៅក៏មានណាតែពេលខ្លះចឹងទៅកូនកំមុំកូនកំឡោះអីទៅគ្រោះថ្នាក់ចរាចរណ៍អត់បានការទៅមានអត់មានឃើញហ្នឹងអូអត់មានទៅប្រាប់ថាអូយកមករៀនចាំខ្ញុំសំតនេជាមួយគ្នាហើយសិនចាំខ្ញុំការជាមួយគ្នាហើយសិនបានអត់អត់ទេអញ្ចឹងញាតិញោមមើលអត់មានទេណាអញ្ចឹងបានថាជីវិតរបស់យើងវាអត់ទៀងទាត់អញ្ចឹងគួរប្រកាន់តួខ្លួនអត់គួរអត់គួរប្រកាន់អត់អត់ទេណាតែចាំបើសិនមកពីណាគេជេរតិចថាអូគេអត់ថាអត់បងប្អូនញាតិញោមទាំងអស់គ្នាទៅវិញគេជេរតិចទៅអានោះជេរអញអានោះជេរអញដាក់ផាំងផាំងតែអារឿងសិល8ក៏ដូចគ្នាដែរណាញាតិញោមគាត់ស្ដាប់ណាតែរឿងសិល8ហ្នឹងតែមកពីទៅវត្តសំសិលណាហ្នឹងហើយមកពីវត្តសំសិលអីសំសិលអញ្ចឹងទៅហើយក្មេងហ្នឹងវាចង់សាកយាយហ្នឹងណាហ្នឹងហើយចង់សាកយាយហ្នឹងហើយជេរយាយហ្នឹងអូយជ័យយាយតងោលអីអញ្ចឹងទៅណាហ្នឹងហើយយាយហើយឯងទៅសល់8សល់8អញ្ចឹងទៅជេរអាក្មេងហ្នឹងគាត់ថាជេរគាត់ថាថាលេងសោះហ្នឹងហើយយាយទេរៀងឡើងដូចកតែលអីគេរៀងឡើងស្វិតអីមកពីណាមកពីណីហ្នឹងហើយយកតាបាយវត្តមកអីជាដើមចឹងទៅហើយជ័យនឹងខំតោខំតោហើយឯងជេរអញឯងថាហើយអញអាក្មេងនោះនឹងវាថាមិនហ្នឹងទេខ្ញុំចង់ថាលេងតើហ្នឹងគាត់ថាលេងតើហ្នឹងហើយតោះតែចាំទៅញាតិញោមទាំងឡាយគួរឃើញហើយគួរយើងពិចារណាទាំងអស់គ្នាណាសិក្សាពិចារណានៅក្នុងពេលហ្នឹងទាំងអស់គ្នាចឹងទៅប្រសិនបើញាតិញោមទាំងអស់គ្នាបានសិក្សារៀនសូត្រនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងទៅដើម្បីជាការល្អប្របីហើយណាជីវិតរបស់យើងគឺមានប្រមាណតិចតួចណាឃ្លៀននៅឃ្លៀននៅនៅទេនៅទេអត់អង្ការណាមកចោលឯងកូនចាស់អូណាញាតិញោមទាំងអស់គ្នាណាបងអូញាតិញោមនៅនឹងមិនបានទេណាណាយើងឲ្យបានសង្កេតពិចារណានៅពេលហ្នឹងទៅណា
នឹងហើយក្រុមតែឲ្យញាតិញោមទាំងអស់គ្នាបានពិចារណារៀនសូត្រនៅអត្តភាពហ្នឹងឯងយើងចាស់ចាស់ទៅហើយណាចាស់ចាស់ទៅហើយអត់មានតែណាមកចូលស្ដីតដឹងទៀតទេណាមាននយមរាជទេដែលចូលស្ដីតដឹងយើងហ៎ណាអត់មានទេណាអត់មានថាអូអ្នកណាបរោះបរោះណាឃើញជ័យនេះស្អាតជ័យនោះស្អាតអត់ទេមានតែជុំមករៀនយកមកបាលទេតែគាត់ថាអូជ័យនេះស្អាតតែមិនចឹងហ៎ជ័យនេះស្អាតតែអញ្ចឹងជាស្គួរជួយចូលស្ដីតដឹងណាជួយចូលស្ដីតដឹងចូលស្ដីតដឹងហើយគ្រាន់តែចូលស្ដីតដឹងទៀតយើងចាប់ផ្ដើមឈឺណាគ្រាន់តែឈឺវឹកទៅមកជរៀនចូលសិនបើយើងដាច់ខ្យល់ភ្លាមបានន័យថាយើងកាបាទចូលណាកាយកាយណាហើយពេលដែលឃើញផ្សែងឃើញអីហុយទៅតាមពេលដែលគេដុតអីហ្នឹងឃើញផ្សែងឃើញអីហ្នឹងសំតនេហើយអានឹងសំតនេចឹងណាបើដឹងអានឹងសំតនេហើយអត់មានអីទេណាអានឹងចាំមកថាញាតិញោមទាំងអស់គ្នាយើងពិចារណាជីវិតរបស់យើងគឺចាំឯងណាមួយអត្តភាពមួយអត្តភាពវាកន្លងទៅអត្តប្រយោជន៍សូមឲ្យញាតិញោមទាំងអស់គ្នាណាធ្វើបុណ្យកុសលឲ្យបានច្រើននៅពេលដែលយើងបានអំពើល្អគ្រប់បែបយ៉ាងហើយនៅពេលដែលយើងយល់បធម៌ជាច្បាស់នៅបធម៌បានសិក្សារៀនសូត្រនៅឲ្យជារឿងឲ្យជារស់គឺបធម៌នឹងឯងគឺបានសេចក្តីសុខហើយនៅព្រះសម្មាសម្ពុទ្ធព្រះអង្គទសើរចំពោះបុគ្គលដែលដែលជាអ្នកយល់ដឹងនៅព្រះធម៌ហ្នឹងនៅព្រះពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយបើសិនបើយើងយល់ទាំងអស់គ្នាមិនបានសិក្សារៀនសូត្រទេបើវាទៅជាលក្ខណៈមួយអត់បានសេចក្តីសុខទេណាស់យើងយល់ទាំងអស់គ្នាហ្នឹងបើឲ្យបានហើយបានសិក្សារៀនសូត្របានច្រើនចឹងណាសូមអនុមោទនាទៀតគុណាបបិននឹងទៅចោះណាញាតិញោមទាំងអស់គ្នាអាត្មាចប់ចកេះហើយក៏ហ្នឹងហើយហើយមួយទៀតប្រកាសកថានទានផងណាកថានទានវត្តពូនិព្រឹកវត្តរបស់ខ្ញុំណាអាត្មាភាពគង់នៅហ្នឹងញាតិញោមអាចអញ្ជើញទៅបានចាំបងសរុបគាត់ដឹកនាំទៅណាញាតិញោមនៅក្នុងថ្ងៃទី5 6បារាំងហ្នឹងក៏ទៅសំដែងវត្តក្រែ5អ្នកល្បីល្បីណាមានញោមណាស់ស្មារតីគុណចាស់យោនតារានៅក្នុងនឹងដែរណាញាតិញោមណាស់ក៏នឹងឲ្យសម្ដែងវធផងដែរទៅគាត់ណាស់បានយើងសិក្សារៀនសូត្រដល់5 6បារាំងណាញាតិញោមណាស់5 6បារាំងខែវិច្ឆិកាទៅ6 7កើតណា6 7កើតខែកដិកសៅរ៍អាទិត្យណាសៅរ៍អាទិត្យណាចាំញាតិញោមទាំងអស់គ្នាមកសាក់សួរបងរំទៅណាសាក់សួរបងសរំទៅណាស់ដើម្បីឲ្យគាត់ដឹកនាំទៅណាប៉ុន្តែនឹងទៅចោះណាអនុមោទនាគុណណាហើយបងកសលគ្រប់បែបយ៉ាងណាសូមប្រគេនដល់ប្រកណ្ណាគុណចាស់ញាតិញោមប្រុសស្រីទាំងអស់គ្នាណាបានចំណាយបុណ្យកុសលឲ្យបានស្មើនឹងខ្ញុំណាស់អាត្មាភាពជាពិសេសសូមទៅមហាកុសលនេះទៅដល់ញោមអូបាសកគណៈអូបាសកសេងសំទៀតហ្នឹងហ៎សែនសនទៀតនឹងឯសែនសនទៀតតែគាត់បានធ្វើមរណកាលទៅហើយសូមមកទើមហាកុសលនេះទៅដល់ញោមឲ្យបានដល់នៅសេចក្តីសុខឲ្យសូមញាតិញោមទាំងអស់គ្នាត្រៃអរបុណ្យកុសលឲ្យសូមឲ្យជាអ្នកដល់នៅសេចក្តីសុខណាញាតិញោមណាអនុមោទនារីបធម៌ដែលសម្ដែងដល់ខ្ញុំដល់អាត្មាភាពគុណចាំនៅរដ្ឋយន្តរាក៏សន្និបាតតែចប់តែប៉ុណ្្នឹងឯងអេវ៉ា